ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងសម្រាប់ថ្ងៃប្រហស្សទី16ខែកុម្ភៈឆ្នាំ2017នេះ តែបន្តទៅ100ពីជ័យ5ខែប្រសិទ្ធនុនិង88FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ ស្លាដបងបដិសេធសំណើសូមពញៀពេលបំភ្លឺរបស់លោកកឹមសុខកម្ពុជាជាប្រទេសមានហានិភ័យគ្រោះមហន្តរាយខ្ពស់ម៉ាឡេស៊ីចាប់បានស្ត្រីពីរនាក់សង្ស័យពាក់ព័ន្ធការស្លាដបងលោកគឹមចុងណាមឥណ្ឌូនេស៊ីរងការវិប្រហារដោយគ្រោះរំជួយដីចំនួន2លើកព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ព្រះមេនស្ដាប់ជាទីមិត្តប្រិយព័ត៌មានជាតិជាដំបូងនេះគឺសាលាដំបងបដិសេធសំណើសូមពញៀពេបំភ្លឺរបស់លោកកឹមសុខជាការឆ្លើយតបភ្លាមៗលោកសៀងសោកប្រធានអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី16ខែកុម្ភៈបានច្រានចោលសំណើសូមពញៀពេចូលបំភ្លឺរបស់លោកកឹមសុខហើយដាច់ខាតសម័យខ្លួនត្រូវតែចូលមកសាវនាកាតាមការកំណត់លោកកឹមសុខនៅព្រឹកនេះបានស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញដើម្បីពញៀពេចូលឆ្លើយបំភ
ដើម្បីស្នើសុំពន្យាពេលចូលបំភ្លឺករណីបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការស្នើនេះលោកគឹមសុកអាងថាដើម្បីទុកពេលរកមេធាវីការពារក្តីស្របពេលដែលអ្នកវិភាគសង្គមនិងនយោបាយរូបនេះចូលស្នើពន្យាពេលបំភ្លឺបណ្ដឹងលោកក៏ត្រូវបានរងបណ្ដឹងមួយករណីទៀតបន្ទាប់ពីបានថ្លែងចោទប្រកាន់មកលើរដ្ឋាភិបាលកម្ពុជាថាបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរកមុខហេតុតកមិនឃើញ ខណៈដែលលោកកឹមសុខបានស្នើស្លាដំបូងរាជធានីភ្នំពេញពន្យាពេលចូលបំភ្លឺករណីបណ្ដឹងទី1របស់លោកហ៊ុនសែនលោកបានប្រកាសចំហប្រាប់អ្នកសារព័ត៌មានថានៅតែអធិប្បាយពីបញ្ហាសង្គមនិងនយោបាយបន្ទាប់បីជារងបណ្ដឹងជាបន្តបន្ទាប់ក៏ដោយគោលជំហរខ្ញុំដដែលនៅតតាំងក្នុងរឿងក្តីនេះនៅតុលាការជាមួយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅគណៈបកប្រជាជនកម្ពុជាទី2អត់ផ្លាស់ប្ដូរទេជំហរអធិប្បាយអំពីបញ
ឆ្លើយតបភ្លាមៗទៅនឹងការដាក់ពាក្យសុំពន្យាពេលចូលបំភ្លឺរបស់លោកកឹមសុខនៅថ្ងៃទី16ខែកុម្ភៈនេះលោកសៀងសុខព្រះរាជអាជ្ញារងអមស្លាដំបងរាជធានីភ្នំពេញមិនអនុញ្ញាតតាមការស្នើសុំនេះឡើយយ៉ាងណាលោកសៀងសុខមិនបានបញ្ជាក់ពីមូលហេតុនៃការបដិសេធលើសំណើសុំលើកពេលសាវនាការរបស់លោកកឹមសុខនោះទេដោយគ្រាន់តែចាបន្ថែមលើលិខិតរបស់លោកកឹមសុខថាយើងសៀងសុខមិនអនុញ្ញាតលើការស្នើសុំនេះទេ សម័យខ្លួនត្រូវតែចូលមកកាន់អាយកាតាមការកំណត់លោកកឹមសុខកំពុងពិចារណាថាតើចូលឬមិនចូលគណៈរហូតមកទល់ពេលនេះលោកមិនទាន់រកមេធាវីបានផងនោះលោកកឹមសុខដែលគេស្គាល់ថាជាអ្នកវិភាគសង្គមនិងនយោបាយដែលទើបតែលេចមុខនៅលើបណ្ដាញសារព័ត៌មានក្នុងរយៈពេលចុងក្រោយនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងទារសងជំងឺចិត្ត50មិនដុល្លារនិងប្រឈមជាប់គុកពីឆ្នាំពីបទបរហាកេរ្តិ៍ជាសាធារណៈនិងញុះញង់ឲ្យប្រព្រឹត្តអំពើប
ដែលបានត្រូវរដ្ឋាភិបាលបដកម្មទៅលើលោកឡៅម៉ុងហៃរឿងយូអិនលោកផៃស៊ីផានថាលោកឡៅម៉ុងហៃមិនមែនជាអ្នកវិភាគទេតែជាអ្នកឃោសនាឲ្យគណៈបកសង្គ្រោះជាតិដែរតែងតែមើលឃើញកម្ពុជាស្ថិតនៅក្រោមអាណានិគមរបស់អង្គការសហប្រជាជាតិគឺឲ្យគឺគួរឲ្យអាម៉ាស់ណាលោកថាលោកឡៅម៉ុងហៃមិនគួរហៅថាជាអ្នកវិភាគឯករាជ្យនោះទេរីកាព័ត៌មាននេះជូនដោយខាត់សុធី
បានស្នើទៅភ្នាក់ងារអង្គការសហប្រជាជាតិដែលកំពុងប្រតិបត្តិការនៅប្រទេសកម្ពុជាឲ្យធ្វើសកម្មភាពស្របតាមច្បាប់កម្ពុជានិងស្របតាមរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងបន្តធ្វើការជាមួយស្ថាប័នកម្ពុជាដោយជឿជាក់ជៀសវាងការស្ដាប់ព័ត៌មានដែលគ្មានប្រភពច្បាស់លាស់រួចមកលោកឡៅម៉ុងហៃជាអ្នកវិភាគជើងចាស់នឹងធ្លាប់ទទួលតំណែងជាទីប្រឹក្សាលោកកឹមសុខាកំឡុងពេលលោកជាអនុប្រធានទីមួយរដ្ឋសភាផងនោះ បានលើកឡើងថាជាការគួរឲ្យអាម៉ាស់ដែលរដ្ឋាភិបាលហាមឃាត់មិនឲ្យអង្គការសហប្រជាជាតិជ្រៀតជ្រែកចូលផ្ទៃក្នុងកម្ពុជានៅក្រោយពេលដែលអ្នកវិភាគជើងចាស់រូបនេះចំអកពើបជ្រាយឲ្យរដ្ឋាភិបាលបែបនេះភ្លាម ស្រាប់តែលោកផៃស៊ីផានមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យរដ្ឋាភិបាលបានប្រតិកម្មទៅនឹងលោកឡៅម៉ុងហៃថាជាអ្នកវិភាគដែលប្រឌិតបំផន់ភូតផលមហាជន លោកផៃស៊ីផានថាលោកឡៅម៉ុងហៃមិនមែនជាអ្នកវិភាគទេតែជាអ្នកឃោសនាឲ្យគណៈបកសង្គ្រោះជាតិឬជាអ្នកប្រឆាំងរដ្ឋាភិបាលជាអចិន្ត្រៃយ៍លោកថាជាទម្លាប់ទៅហើយដែលលោកឡៅម៉ុងហៃមើលឃើញកម្ពុជាស្ថិតក្រោមអាណានិគមរបស់អង្គការសហប្រជាជាតិឬនៅក្រោមនិគមបរទេស លោកចាត់ទុកការយល់ឃើញបែបនេះថាជារឿងគួរឲ្យអាម៉ាស់ព្រោះលោកឡៅម៉ុងហៃមាននិន្នាការនយោបាយប្រឆាំងផ្កាប់មុខ លោកផៃស៊ីផានក៏ឆ្លៀតវាយប្រហារឌឺដងដល់អង្គការសហប្រជាជាតិថាតើអ៊ុនតាក់បានបញ្ចប់សង្គ្រាមនៅកម្ពុជាដែរឬទេតើប្រទេសណាខ្លះបានមើលស្រាលនឹងធ្វើការទិទៀននឹងវាយប្រហារដល់មន្ត្រីអង្គការសហប្រជាជាតិដែលបំពេញការងារអន្តរជាតិលោកបន្ថែមទៀតថាថ្មីៗនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំប្រធានាធិបតីហ្វីលីពីនលោកឌូទើតេនិងរដ្ឋាភិបាលភូមាក៏ប្រតិកម្មវាយប្រហារដល់មន្ត្រីអង្គការសហប្រជាជាតិផង លោកផៃស៊ីផានថាលោកឡៅម៉ុងហៃគួរតែឲ្យគេលុបងារបញ្ចើចបញ្ចោតជាអ្នកវិភាគឯករាជ្យចេញទៅព្រោះលោកឡៅម៉ុងហៃគឺជាទីប្រឹក្សារបស់លោកកឹមសុខាជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលប្រឆាំងនឹងរដ្ឋាភិបាលជាអចិន្ត្រៃយ៍ កម្ពុជាជាប្រទេសមានហានិភ័យគ្រោះមហន្តរាយខ្ពស់នៅថ្ងៃទី16ខែកុម្ភៈគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបើកកិច្ចប្រជុំពិគ្រោះយោបល់ដើម្បីបង្កើនកិច្ចសហប្រតិបត្តិការរវាងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងដៃគូអភិវឌ្ឍន៍ក្នុងការអនុវត្តការគ្រប់គ្រងគ្រោះមហន្តរាយនៅកម្ពុជាបាទតាមអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយបានអះអាងថាប្រទេសកម្ពុជាត្រូវបានចាត់ថ្នាក់ជាប
ក្រុមហន្តរាយបានអះអាងថានៅក្នុងកំឡុងពេលប៉ុន្មានឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាមានការវិវត្តគួរឲ្យកត់សម្គាល់ទាំងទឹកដីភាពសន្តិសុខនយោបាយសេដ្ឋកិច្ចនិងសង្គមលោកថានៅពេលជាមួយគ្នានេះផងដែរខ្យល់ព្យុះនិងទឹកជំនន់ដ៏ធ្ងន់ធ្ងរក៏បានបង្កឲ្យមានការខូចខាតនិងបាត់បង់យ៉ាងធ្ងន់ក្នុងផ្នែកសង្គមផលិតកម្មនិងហេដ្ឋារចនាសម្ព័ន្ធ លោកឡាំហេងហួតបានសង្កត់ធ្ងន់ថាប្រទេសកម្ពុជាត្រូវបានចាត់ទុកថាជាប្រទេសដែលមានហានិភ័យគ្រោះមហន្តរាយធំធេងក្នុងការផ្សារភ្ជាប់ទៅនឹងការប្រែប្រួលអាកាសធាតុលោកថាដើម្បីដោះស្រាយហានិភ័យនេះស្ថាប័នលោករួមទាំងភាគីដែលពាក់ព័ន្ធជារឿយៗបានដាក់យុទ្ធសាស្ត្រជាក់ស្ដែងដែលអនុញ្ញាតឲ្យមានការបន្សាំទៅនឹងអាកាសធាតុនិងការវិវត្តប្រកបដោយចីរភាព ក្នុងការកសាងយុទ្ធសាស្ត្រនិងគោលនយោបាយដើម្បីដោះស្រាយបញ្ហារួមដែលកើតមាននៅកម្ពុជាគូបញ្ជាក់ថាកិច្ចប្រជុំពីគ្រោះយោបល់របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងដៃគូដែលពាក់ព័ន្ធនេះបានធ្វើឡើងក្នុងគោលបំណងដើម្បីចែករំលែកព័ត៌មានស្ដីពីកម្មវិធីគ្រប់គ្រងគ្រោះមហន្តរាយជាអាទិភាពក្នុងឆ្នាំ2017និងចែករំលែកព័ត៌មានស្ដីពីស្ថានភាពនៃការបញ្ជ្រាបអំពីច្បាប់គ្រប់គ្រងគ្រោះមហន្តរាយ ការអនុវត្តព្រមទាំងស្វែងរកចំណុចរួមក្នុងការធ្វើការងាររួមបាទតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងថានៅក្នុងឆ្នាំ2016ទឹកចំនួនបានបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋប្រមាណ403លានដុល្លារលើការបាត់បង់ក្នុងឆ្នាំ2013ទឹកចំនួនបានបំផ្លិចបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋមានប្រមាណ3563លានដុល្លារអាមេរិកចំណែកប្រមាណឆ្នាំចុងក្រោយនេះគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនទាន់
នាព្រឹត្តិការណ៍ទី16ខែកុម្ភៈព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្តេចម៉ែបានយាងដល់ទឹកដីអង្គរខេត្តសៀមរាបហើយដើម្បីគង់ជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីចាក់បញ្ចាំងភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំដែលដឹកនាំដោយផលិតដោយលោកស្រីអេនជេលីណាជូលីនិងត្រូវចាក់បញ្ចាំងនាចុងសប្តាហ៍នេះផងដែររីកាព័ត៌មាននេះជូន
តាមគម្រោងព្រះរាជាវត្តមានរបស់ព្រះអង្គទាំងទ្វេនៅលើទឹកដីអង្គរខេត្តសៀមរាបនេះពេលនេះព្រះអង្គនឹងយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីកាត់ឫស្សីម៉ាព្រះវិហារវត្តស្វាយដង្គមស្ថិតនៅក្នុងសង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបនិងយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីសម្ពោធខ្សែភាពយន្តខ្នាតអន្តរជាតិរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំ មុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំជាខ្សែភាពយន្តបែបប្រវត្តិសាស្ត្រដែលរំលឹកអំពីប្រវត្តិដ៏ជូរចត់នៃរបបវាលពិឃាតដឹកនាំដោយលោកស្រីអែនជេលូណាជូលីជាតារានិងជាផលិតករដ៏ល្បីរបស់ហូលីវូដនិងត្រូវបញ្ចាំងជាលើកដំបូងបង្អស់នៅលើវាលស្មៅនៃព្រះលានជុលដំរីដែលជាអតីតរាជធានីដ៏ដងដំនាអំឡុងសតវត្សរ៍ទី9ដល់ទី15នាថ្ងៃទី13ដល់19ខែកុម្ភៈឆ្នាំ2017បាទតាមការដឹងពីមន្ត្រីជំនាញភាពយន្តនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកដែលត្រូវអញ្ជើញចូលរួមទស្សនាខ្សែភាពយន្តនេះគឺក្រៅតែពីមន្ត្រីរាជការនិងមន្ត្រីទូតគ្រប់ប្រទេសគឺមានប្រជាពលរដ្ឋដែលបានចូលរួមសម្ដែងនិងក្រុមបច្ចេកទេសដែលបានចូលរួមផលិតភាពយន្តកន្លងមកហើយការចូលទស្សនាគឺត្រូវបានកំណត់តាមចំនួនលិខិតដែលបានអញ្ជើញប៉ុណ្ណោះមិនត្រូវបានបើកឲ្យចូលទស្សនាដោយសេរីឡើយគួរជម្រាបថាខ្សែភាពយន្តរឿងមុនដ
ផ្នែកមួយដ៏សំខាន់ដែលខ្សែភាពយន្តបានផ្ដិតយកទិដ្ឋភាពជាប្រវត្តិសាស្ត្រមួយចំនួនធំដូចនេះហើយបានជាផលិតកម្មភាពយន្តសម្រាប់ជិតជ្រើសរើសយករំលងយថាអង្គរជាទីតាំងចាក់បញ្ចាំងមុនដំបូងបំផុតដែលជាពិធីសម្ពោធផ្លូវការមុននឹងខ្សែភាពយន្តនេះចាក់បញ្ចាំងនៅរោងភាពយន្តផ្សេងៗទៀត អណ្ដាក់លួងដល់កម្រមួយក្បាលបានឆ្លាប់ដោយសារតែឧបករណ៍ឆក់អណ្ដាក់លួងគឺជាប្រភេទសត្វដែលស្ទើរតែជិតផុតពូជទៅហើយនៅប្រទេសកម្ពុជាថ្មីៗនេះសត្វអណ្ដាក់លួងមួយមេមួយក្បាលមានទម្ងន់ប្រហែលជា9គីឡូក្រាមត្រូវបានអ្នកនេសាទប្រទះឃើញងាប់អណ្ដែតទឹកនៅដងព្រែកក្អោតរីឯពលរដ្ឋមានជួនដោយសិនដាលីយ៉ាសត្វអណ្ដាក់លួងមួយមួយក្បាលមានទម្ងន់ប្រហែល9គីឡូក្រាមនិងអាយុប្រមាណ11ឆ្នាំត្រូវបានអ្នកនេ
ពីបានធ្វើការសុខអង្កេតនិងទុលពិនិត្យមូលហេតុនៃការងាប់បានសន្និដ្ឋានថាអណ្ដើកលោកនេះបានងាប់ដោយសារតែការប្រើឧបករណ៍ឆក់ត្រីដែលផ្អែកទៅលើស្លាកស្នាមអន្សល់ទុកនៅលើក្បាលរបស់វាពាក់ព័ន្ធនឹងបញ្ហានេះដែរលោកអេមីងអ៊ីមន្ត្រីទំនាក់ទំនងនឹងកិច្ចការសាធារណៈអង្គការសមាគមអភិរក្សសត្វព្រៃនៅកម្ពុជាបានប្រាប់តាវិទ្យុ VAYO នៅព្រឹកថ្ងៃទី 6 ខែកុម្ភៈនេះថាការងាប់របស់សត្វអណ្ដើកនេះពិតជាបង្កឡើងដោយសារតែការប្រើឧបករណ៍ឆក់ប្រកាសមែនហើយសកម្មភាពនេះតែងតែកើតឡើងជារៀងរាល់យប់ ដែលវាជាការលំបាកមួយផងដែរដល់ក្រុមអភិរក្សប៉ុន្តែនៅពេលនេះដែរក្រុមអង្គការសមាគមអភិរក្សសត្វព្រៃនៅកម្ពុជានិងរដ្ឋបាលជលផលកំពុងសហការគ្នារៀបចំក្រុមល្បាតទៅយប់ដើម្បីដោះស្រាយបញ្ហានេះលោកអេមីងអ៊ីបានបន្ថែមថាបច្ចុប្បន្ននេះសត្វអណ្ដើកលោកនៅសល់ក្នុងមជ្ឈមណ្ឌលអភិរក្សខេត្តកោះកុងមានចំនួន 235 ក្បាលហើយ23ក្បាលទៀតត្រូវបានគេយកទៅអភិរក្សនៅក្នុងមជ្ឈមណ្ឌលអង្គរសម្រាប់ការងារអភិរក្សជីវៈចម្រុះ
chia cá bắt bóng phi chìm rơ đa mà ta một phi ca cà phê dịch tức phi muối phi phi mau phi sẽ cầm thiết bông sạch phần tay là riêng là thai ba bán phá á mà là gì ạ sẽ cho nâng ca bông sạch hay nâng mua chết cư ca này xa xa đây ra ốp có chọ nó chê sẽ cả xa tháng bay để dừng phùng bà rộm luộc ấy mình ý các bạn ăn ăn đại thà tạm rồi dạy ốp có chọc nâng lực nón nâng ca scan lấy cột nâng lực chướng bằng hàng thà ảnh đặt luôn đại ngọp ní thất nước nông châm nằm ẩn đặc tàng một phây mùi cơ bá đã cọng áp phê rạc rạc bá cho lập phó nâng ông cả WCS bán lệnh ở từ rung nước nông thòm một chiếc ca phí chân em bị bọn đập rạm. Sau mình chạy phòng này thác ẩn đặc luống rồi ẩn đặc sáu sái cứ chỉ ẩn đặc mùi bạp phết khu nông châm nằm ẩn đặc một phây pram bạp phết đã công bông rong cổ thạng chiến kế lợi sạc cò lộ. Mình tay bằng nó, ca ca lăng này ca rung khá nếp bệ thamay ní đã chi tiêu chung rọc tại mùi cốt nơi Campuchia có công phong thu ở sạch rập hệt ní thất nơi khu nông phiệp hành địch phê bốt trên đó ca phát bụi phong đài. Sự phía xã rõ ẩm rách bàm bà tạc cam tốp tình nâng cầm rôn vì sợ tạc cam chấp bắp đầy bì kênh nạp bạc nhu bài. Lúc mình chọn ở rạc thạp bì bà thơ vì sợ tạc cam chấp bạc nít tế đại lúc dô tha vì chạc đã cầm nếp lơ kênh nạp bạc bạc chăng chế bì xe kênh nạp bạc sân cổ chiệt đại ca bì bê thamay thamay ní mê được nôm kênh nạp bạc bàn xâm rạch chất cho chênh bì đâm nánh cô đời xa tạc rạc thạp bì bà miên cầm rôn thơ
ដែលបានធ្វើសកម្មភាពនយោបាយថែមទៀតផងចាប់ប្រិមមនស្ដាប់ជីទីមេត្រីយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជាសុជាតានីពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវដាក់វិទ្យុ ព័ត៌មានជាតិជាចុងក្រោយនេះគឺកម្ពុជារំពឹងថាឆ្នាំ2020អាចទទួលទេសចរអន្តរជាតិជាង7លានអ្នកស្របពេលដែលកំណើនទេសចរមានការកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំកម្ពុជាបានរៀបចំនៅផែនការយុទ្ធសាស្ត្រដើម្បីធ្វើយ៉ាងណាអាចទទួលទេសចរអន្តរជាតិបានយ៉ាងតិចប្រាំពីរលាននាក់នៅក្នុងឆ្នាំ2020រីកាព័ត៌មាននេះជូនដោយសេងបារាំងតាមការព្យាករណ៍ឆ្នាំ2020កម្ពុជានឹងអាចទទួលទេសចរអន្តរជាតិបានយ៉ាងតិចប្រាំពីរល
ជាស្ដែងឆ្នាំ2016កន្លងមកនេះកម្ពុជាទទួលបានទេសចរអន្តរជាតិចំនួន5លាននាក់កើនឡើងប្រាំភីរយបើធៀបទៅនឹងឆ្នាំ2015ក្នុងនោះទទួលទេសចរចិនបានចំនួន81នាក់ស្ថិតក្នុងលំដាប់ទី2នៃទីផ្សារទេសចរសំខាន់ៗទាំងដប់ម្យ៉ាងវិញទៀតដើម្បីសម្រេចតាមផែនការនេះ กระทรวงเทศจอบานรีบจอมแผนการนี้กระทรวงเทศจอบานรีบจอมแผนการยุทธศาสตร์อภิวัตเทศจอปีปอนมาเผยในทีพซาเทศจอกัมพูชีหนึ่งดักเจนเนอร์แผนการยุทธศาสตร์เตียงเทศจอจันหนึ่งสิบเพิร์สได้ปีชัยนาเรดดียังนากระดอยกระทรวงเทศจอท้าดำใบเตียงเทศจออันตรายจิตมกตุสนาการกัมพูชีอ้อยบานการไต่จานทีมตีอ้อยมีนกาบังการหนึ่งอภิวัตผลิตภัณฑ์เทศจอทำไมไม่จีจานทีด ហើយការងារនេះចាំបាច់ត្រូវមានការវិនិយោគពីបរទេសពិសេសពីប្រទេសចិនលើវិស័យទេសចរមានដូចជាមជ្ឈមណ្ឌលកំសាន្តទេសចររមណីយដ្ឋានទេសចរសណ្ឋាគាររីសតភោជនីយដ្ឋានកន្លែងទិញទំនិញជាដើមព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមមអ្នកស្ដាប់ជាទីមេត្រីញាក់ចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺម៉ាឡេស៊ីចាប់បានស្ត្រី២នាក់សង្ស័យពាក់ព័ន្ធការស្លាប់របស់លោកគីមចុងណាមក្រោយបងប្រុសលោកគីមចុងអ៊ុនត្រូវគេធ្វើឃាតនៅក្នុងប្រទេសម៉ាឡេស៊ីប៉ូលីសម៉ាឡេស៊ីបាននឹងកំពុងបើកការស៊ើបអង្កេតរមូលហេតុតាមការបញ្ជាក់ពីប៉ូលីសមានស្ត្រី២នាក់
មេប៉ូលីសជាតិម៉ាឡេស៊ីបាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាជនសង្ស័យត្រូវបានចាប់ខ្លួននៅអាកាសយានដ្ឋាននៅក្នុងទីក្រុងកូឡាឡាំពួរជាកន្លែងដែលបុរសជនជាតិកូរ៉េខាងជើងមានអាការៈមិនស្រួលហើយស្រែកហៅជំនួយស្ត្រីជាជនសង្ស័យកាន់លិខិតឆ្លងដែនវៀតណាមត្រូវគេកំណត់អត្តសញ្ញាណប័ណ្ណដោយសារតែកាមេរ៉ាសុវត្ថិភាពនៅអាកាសយានដ្ឋានលោកមេប៉ូលីសថានៅពេលចាប់ខ្លួនស្ត្រីជាជនសង្ស័យនៅតែម្នាក់ឯ
2ម្នាក់ទៀតកំណត់អត្តសញ្ញាណបានតាមរយៈកាមេរ៉ាសវត្ថិភាពនៅកាស៊ីណូឋានដូចគ្នា នៅពេលចាប់ខ្លួនជនសង្ស័យទី2ក៏នៅតែម្នាក់ឯងហើយមានការលិខិតឆ្លងដែនជនជាតិឥណ្ឌូនេស៊ីតាមឯកសារសម្គាល់ខ្លួនជនសង្ស័យរូបនេះមានអាយុ 25 ឆ្នាំឈ្មោះថាស៊ីធីអៃសាមិត្តប្រុសស្រីជាជនសង្ស័យទី2នេះត្រូវបានចាប់ខ្លួនផងដែរកាលពីព្រឹកថ្ងៃទី 16 កុម្ភៈនេះក្នុងករណីស្លាប់របស់លោកគីមចុងណាម សូមបញ្ជាក់ថាបរិយាជនជាតិកូរ៉េខាងជើងម្នាក់បានស្លាប់នៅក្នុងប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី 13 កុម្ភៈនៅអាកាសយានដ្ឋាននៅក្នុងទីក្រុងគូឡាឡាំពួរមុនចេញដំណើរទៅទីក្រុងម៉ាកាវលោកមានអាយុ 46 ឆ្នាំហើយពេលស្លាប់កាន់លិខិតឆ្លងដែនមានឈ្មោះថាគីមជុលប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងបានចុះផ្សាយថាបុរសដែលស្លាប់នោះគឺតាមពិតឈ្មោះថាគីមចុងណាមត្រូវជាបងប្រុសបង្កើតរបស់លោកគីមចុងអ៊ុនដែលជាមេដឹកនាំកូរ៉េខាងជើង សាកសពរបស់លោកត្រូវបញ្ជូនទៅមន្ទីរពេទ្យមួយនៅក្នុងក្រុងគូឡាឡាំពួរដើម្បីពិនិត្យរកមូលហេតុនៃការស្លាប់តែកូរ៉េខាងត្បូងនិងអាមេរិកសន្និដ្ឋានថាលោកគីមចុងណាមស្លាប់ដោយសារគេបំពុលព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺឥណ្ឌូនេស៊ីរងការវាយប្រហារដោយគ្រោះរំជួយដីចំនួន 2លើករំជួយដីកម្រិត 5.1
ចុចមួយដល់5.6រីកតើបានវាប្រហារចំនួន2លើកមកលើខេត្តអាសេប្រទានដូនេស៊ីនៅថ្ងៃទី16ខែកុម្ភៈខេត្តអាសេគឺជាតំបន់មួយដែលធ្លាប់រងគ្រោះដោយសារតែការរំជួយដីម្ដងរួចមកហើយកាលពីខែធ្នូនេះបើតាមការចុះផ្សាយដោយសារព័ត៌មានឆានែលញូអេស៊ីបើតាមបុគ្គលិកកាកបាទក្រហមម្ដងនេស៊ីបានឲ្យដឹងថាផ្ទះ2ខ្នងបានដួលរលំហើយយ៉ាងហោចណាស់មនុស្ស9នាក់បានរងរបួសក្រោយពីហេតុការណ៍គ្រោះរំជួយដីសូមបញ្ជាក់ផងដែរថាកាលពីថ្
ព័ត៌មានរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ សមាជិកសភាសហរដ្ឋអាមេរិកបានប្រកាសតបទៅនឹងគម្រោងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលោកមិនចង់រដ្ឋាភិបាលធ្វើវិសោធនកម្មច្បាប់នេះទេដោយលោកយល់ថាវាជាការដាក់គំនាបលើគណៈបកប្រឆាំងជាពិសេសគណៈបកសង្គ្រោះជាតិដែលការពីពេលថ្មីៗនេះមានដឹកនាំគណៈបកបានសម្រេចចិត្តចុះចេញពីដំណែងក៏ដោយសារតែរដ្ឋាភិបាលមានគម្រោងធ្វើវិសោធនកម្មច្បាប់ថ្មីដែលនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬជាទណ្ឌដិតធ្វើជាប្រធាន
ីក្រមសភាតំណាងរាស្ត្រទទួលបន្ទុកប្រទេសកម្ពុជាបានប្រតិកម្មចំពោះគម្រោងធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅកម្ពុជាថ្លែងនៅក្នុងកិច្ចប្រជុំសភាអាមេរិកកាលពីពេលថ្មីៗកន្លងទៅនេះលោកលូវែនថលបានស្នើឲ្យរដ្ឋសភាកម្ពុជាបញ្ឈប់ជាបន្ទាន់នៅគម្រោងនេះព្រោះវិសោធនកម្មច្បាប់នេះអាចធ្វើឲ្យកម្ពុជាឈានទៅរករដ្ឋដែលមានគណៈបកនយោបាយតែមួយដូច្នេះរដ្ឋាភិបាលគួរតែផ្ដល់សិទ្ធិឲ្យប្រជាជនកម្ពុជាមានសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសមេដឹកនាំរបស់គេលោកក៏បានលើកឡើងផងដែរពីការចាក់ចែងរបស់លោកសំរងស៊ីថ្នាក់ដឹកនាំគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពនៅកម្ពុជាដែលបានចោះចែងពីតំណែងព្រោះតែរដ្ឋាភិបាលមានគម្រោងធ្វើវិសោធនកម្មច្បាប់នេះចាំណាក្តីរដ្ឋសភាកម្ពុជាបានសម្រេចថានឹងបើកកិច្ចប្រជុំសភាពេញអង្គវិសាមញ្ញមួយនៅថ្ងៃទី20ខែកុម្ភៈសប្តាហ៍ក្រោយនេះដើម្បីអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់គណៈបកនយោបាយការសម្រេចនេះបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី15ខែកុម្ភៈដោយពិភាក្សាពីរបៀបវារៈខាងលើតកតងទៅនឹងការប្រញាប់ប្រញាល់អនុម័តលើច្បាប់ស្ដីពីគណៈបកនយោបាយនេះត្រូវបានលោកយ៉ែមបញ្ញរិទ្ធតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិធ្លាប់បានបញ្ជាក់ថាជាការសម្រេចឯកតោភាគីរបស់គណៈបកកាត់អំណាចហើយគណៈបកសង្គ្រោះជាតិនៅតែរក្សាជំហរមិនគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់នេះឡើយជាមួយគ្នានោះលោកក៏បានទាមទារឲ្យរដ្ឋសភារៀបចំសិក្ខាសាលាពិគ្រោះយោបល់ដែលមានការចូលរួមពីគ្រប់គណៈបកនយោបាយដើម្បីចូលរួមផ្ដល់មតិយោបល់លើវិសោធនកម្មច្បាប់នេះដោយឡែកលោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix បានលើកឡើងដោយមិនចង់ឲ្យរដ្ឋសភាអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់ថ្មីនេះទេលោកថាច្បាប់ថ្មីនេះនឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់គោលការណ៍លទ្ធិប្រជាធិបតេយ្យសិទ្ធិនយោបាយសិទ្ធិបង្កើតគណបកនិងសិទ្ធិចូលរួមក្នុងវិស័យនយោបាយជាដើមលោកបន្តថាបើសិនជារដ្ឋាភិបាលចង់ធ្វើវិសោធនកម្មច្បាប់ថ្មីនោះគួរតែមានការពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធជាមុនសិនមិនគួរណាធ្វើឡើងតែឯកបកបែបនេះទេខ្ញុំមើលច្បាប់នេះវាប៉ះពាល់ដល់គោលការណ៍លទ្ធិប្រជាធិបតេយ្យណាសិទ្ធិនយោបាយសិទ្ធិបង្កើតគណបកសិទ្ធិចូលរួមក្នុងវិស័យនយោបាយរបស់គណបកទាំងអស់ណាបាទចា៎ពាក់ព័ន្ធនឹងច្រើនបាទបើសិនជាច្បាប់នេះចូលអនុម័តមែននោះតើលោកថាលោកយល់ឃើញយ៉ាងម៉េចដែរចំពោះរដ្ឋាភិបាលកម្ពុជាសព្វថ្ងៃនេះវិញគិតថាវាស្ទុយវាធ្វើនឹងវាប៉ះពាល់ដល់ច្បាប់និងគោលការណ៍របស់ច្បាប់នៃសិទ្ធិជាតិផ្សេងច្បាប់របស់ខ្មែរវាពិសេសការពុតចែករវាងគណៈបកការស្វាធិយុទ្ធភាពស្វាធិចំពោះគណៈបកនឹងការចូលរួមក្នុងសាយយោបាយណាអញ្ចឹងមុននឹងគ្រោងស្នើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកយុ
บายนั่งกู้ตำแหน่งการสครูจะบอยของจังยืนการก็จะเชื่อทราบกู้จะบอยจะบุญเนี่ยแต่เสียปอนขณะฝันโยบายอันจะโอนต้องอ้อนนั่นแต่ทุนการใส่นั่งตาเรียกคือแต่เสียปอนนั่งไอ้เพียบนั่งจมลอยได้ตรงคือสัมผัสการอ้อนนั่นนะกำตาไอ้จะปะได้ตาสำนักพอสำนักอยู่ยังใช้หน้าใจเพียบได้ตาขณะฝันที่ช่วงก่อนเรียนสำเร็จเฉินให้กับอันมาตั้งโตให้เรียกเงินบางสครูจะบอยบางสครูช่วงช่วยที่เนี่ยเสียปอนนะแต่ยังจังบานจังលោកកុលបញ្ញានាយកប្រតិបត្តិអង្គការ Khmer ខ្លំមើលការបោះឆ្នោតនៅកម្ពុជាក៏មិនពេញចិត្តនឹងទង្វើរដ្ឋាភិបាលនៅពេលនេះដែរលោកថាវាជាចេតនានយោបាយរបស់គណៈបកកាន់អំណាចដោយព្យាយាមគៀបសង្កត់ដល់គណៈបកនយោបាយដទៃទៀតលោកបន្ថែមទៀតថានៅចិត្តការបោះឆ្នោតមិនគួរណាធ្វើច្បាប់ឬក៏កែប្រែច្បាប់ណាដែលពាក់ព័ន្ធទៅនឹងសកម្មភាពគណៈបកនយោបាយនោះទេនៅចិត្តបោះឆ្នោតចេះគេមិនអោយមានការរៀបចំធ្វើច្បាប់ដែលកើតទៅនឹងកម្មវិធីគណៈបកនយោបាយទៅតែទៅស្បបោះឆ្នោតធ្វើដោយឯកបកទេដោយធ្វើដោយឯកបកដោយតែគណៈបកកណ្ដាលណៃមួយដើម្បីធ្វើច្បាប់ទៅគិតសង្កត់គូភាគីខ្លួនបានទេទោះវិជ្ជាបោះឆ្នោតដោយទីចောင်းបានច្បាប់នឹងមានការកែច្បាប់ទម្លាប់ឬក៏បញ្ជាអីដែលតែទៅគណៈបកនយោបាយតែទៅនឹងការបោះឆ្នោតនៅជិតបោះឆ្នោតគេត្រូវយ៉ាងហោចណាស់មានការសួរសួរពីគណៈបកដែរពីគណៈបកកណ្ដាលណាហើយនៅគណៈបកឆាំងដែលមានអត្តកថារដ្ឋាភិបាលនឹងតែគេមានអត្តភាពសក្តានុពលទៅប្រគល់ប្រជែងការបោះឆ្នោតនឹងឲ្យគេស្រស់ស្រួលនៅក្នុងការកែប្រែវិសោធនកម្មច្បាប់អីនឹងតែទៅនឹងរឿងគណៈបកអីអានេះនិយាយចំពោះយើងនិយាយពីការប្រគួតគេថាគេដាក់ជាបាត់ហើយហើយភាគីមកប្រគួតនឹងថាអេភាគីដែរកាន់អំណាចដែលកាន់កាន់ក្រៅទៅកាន់ជើងទៀតនឹងកាន់ជាទៅថាចង់ដូរច្បាប់ទម្លាប់តាមចិត្តខ្លួនឯងអានឹងអាចារ្យនេះវាចូលមិនខាតទៅដល់លទ្ធិទីដែលគេមកមកមកប្រគួតជាមួយនឹងទីប្រឆាំងដែលគេមកប្រគួតជាមួយនឹងគេស្រោបដែរគេថាគេដូរច្បាប់ជាដូចបើយើងដូរច្បាប់តាមពេលចាក់សម្ពាធគេអានឹងវាអត់ត្រឹមត្រូវទេក្រៅពីអង្គការខ្លំមើលការបោះឆ្នោតខាងលើកន្លងមកក៏មានអ្នកតាមដានស្ថានភាពសង្គមនយោបាយកម្ពុជាមួយចំនួនបានបង្ហាញពីក្តីបារម្ភពីច្បាប់ថ្មីនេះដែរដោយក្នុងនោះគេបានមើលឃើញយ៉ាងច្បាស់ពីចេតនារបស់រដ្ឋាភិបាលដែលប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិព្រោះថាប្រធានគណៈបកប្រឆាំងមួយនេះបានវាន់កោដោយបណ្ដឹងជាច្រើនពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហើយជាពិសេសលោកក៏មានងារជាតន្ត្រីទៀតផងលោកមាសនេះបានទាយទុកតាំងពីលោកសំរងស៊ីមិនទាន់បានចោះចេញពីតំណែងថាចេតនារបស់រដ្ឋាភិបាលនៅពេលនេះគឺអាចប៉ះពាល់ធ្ងន់ធ្ងរដល់មេដឹកនាំគណៈបកសង្គ្រោះជាតិមិនត្រឹមតែលោកសំរងស៊ីទេសូម្បីតែលោកកឹមសុខាក៏អាចប៉ះពាល់នៅថ្ងៃណាមួយជាក់ជាមិនខានសូមជម្រាបថាច្បាប់ស្តីពីគណៈបកនយោបាយមានចំនួន11ជំពូកនិង45មាត្រាបានបង្កើតកាលពីឆ្នាំ1997មាត្រា34ជំពូកទី8នៃច្បាប់នេះបានចែងថាគ្មានសមត្ថកិច្ចណាមានសិទ្ធិរំលាយគណៈបកនយោបាយណាមួយបានឡើយលើកលែងតែគណៈបកនយោបាយនោះត្រូវបានប្រកាសរំលាយតាមសាលក្រមឬក៏សាលដីកាជាស្ថាពររបស់តុលាការយ៉ាងណាក្តីសំណើធ្វើវិសោធនកម្មច្បាប់នេះបានធ្វើឡើងបន្ទាប់ពីលោកខុនសែនស្នើនៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញកាលពីថ្ងៃទី31ខែមករាកន្លងទៅកាលនោះលោកខុនសែនបានស្នើឲ្យកំណត់លក្ខខណ្ឌតឹងរឹងជាងមុនសម្រាប់ច្បាប់ស្តីពីគណៈបកនយោបាយដោយយកគំរូតាមប្រទេសថៃច្បាប់នេះនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយហើយបើទោសធ្ងន់ធ្ងរទៀតនោះអាចឈានដល់ការរំលាយបកនិងហាមឃាត់ថ្នាក់ដឹកនាំបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀតផងអរគុណជាតាដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់នៅថ្ងៃនេះនាទីភ្ញៀវប្រចាំសប្តាហ៍លោករងឈុនដែលជាសមាជិកគណៈកម្មការជ្រៀបចំការបោះឆ្នោតមួយរូបក្នុងចំណោម9រូបបានថ្លែងប្រាប់អ្នកសារព័ត៌មានថាប្រសិនបើមានការរំលាយគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាពិតមែនលោកនឹងលាលែងពីតំណែងដោយសារលោកមិនអាចធ្វើជាអាជ្ញាកណ្ដាលគណៈដែលសាយវាមប្រយុទ្ធមានបកតែម្ខាងបានឡើយយ៉ាងណាក៏ដោយការបង្ហាញចំហថានឹងបោះបង់ទូនាទីងារជាឯកឧត្តមមានរយន្តទំនើបនិងប្រាក់ខែសមរម្យរបស់លោករងឈុនដែលជាអតីតគ្រូបង្រៀនមានស្រុកកំណើតនៅក្នុងខេត្តកណ្ដាលរុកនេះមានការលើកឡើងមូលហេតុជាច្រើននៅក្នុងនោះក៏មានផងដែរការលើកឡើងរបស់លោករងឈុនបែបនេះប្រហែលដោយសារលោកមានអសមត្ថភាពក្នុងការបំពេញការងារជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡានិងលោករងឈុនសមាជិកកជបនៅក្នុងនាទីភ្ញៀវប្រចាំសប្ដាហ៍ដូចតទៅជំរាបសួរលោករងឈុនចា៎បានជំរាបសួរចាសសូមអរគុណលោករងឈុនដែលបានផ្ដល់កិច្ចសម្ភាសន៍ជាមួយវិទ្យុនៅក្នុងនាទីភ្ញៀវប្រចាំសប្ដាហ៍នៅសប្ដាហ៍នេះ
ចខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់ថាលោករងឈុនគឺជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយរូបក្នុងចំណោម9រូបដែលបានសម្រេចចិត្តបង្ហាញចំហថានឹងលាលែងចេញពីតំណែងខ្ញុំសូមរំលឹកពីការតស៊ូរបស់លោករងឈុនខ្លះៗគឺលោករងឈុនគឺបានកើតនៅក្នុងតកូលគ្រួសារក្រីក្រមួយនៅក្នុងខេត្តកណ្ដាលហើយលោកក៏ធ្លាប់ធ្វើជាគ្រូបង្រៀនជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យជាប្រធានសភាសហជីពកម្ពុជាដែលធ្លាប់ចូលរួមការពារសិទ្ធិកម្មករយ៉ាងខ្លាំងក្លាផងដែរនាពេលកន្លងនឹងការចូលរួមក្នុងកិច្ចការងារសង្គមផ្សេងទៀតការតស៊ូនិងការចំណាយពេលវេលាដ៏ច្រើនទម្រាំតែមានអ្វីដោយសពថ្ងៃនេះហើយបានជាមានសាធារណជនមួយចំនួនបានលើកឡើងជាសំណួរថាតើលោកពិតជាព្រមលះបង់មុខតំណែងងារជាអាយ៉ាដំរជនទំនើបនិងប្រាក់ខែខ្ពស់នេះមែនឬក៏យ៉ាងណាចាជាការពិតតួនាទីឋានៈតំណែងហើយទ្រព្យសម្បត្តិដូចជារបបឡានរបបអ្វីក៏ដូចជាប្រាក់ខែនឹងវាជារបស់ក្រៅខ្លួនទេហើយអ្វីដែលយើងធ្វើការងារគឺយើងទទួលបានបៀវត្តតាមប្រាក់បង់ពន្ធរបស់ប្រជាពលរដ្ឋចឹងការដែលយើងធ្វើការងារយើងត្រូវតែធ្វើបម្រើប្រជាពលរដ្ឋទៅតាមការចង់បានរបស់ប្រជាពលរដ្ឋដូច្នេះយើងមិនអាចធ្វើផ្ទុយអ្វីដែលការចង់បានរបស់ប្រជាពលរដ្ឋនោះទេចឹងហើយបានជាខ្ញុំមិនប្រកាសអីទេក៏នៅខាងសារព័ត៌មានយើងបានសាកសួរខ្ញុំពីព្រោះខ្ញុំមិននឹងចូលបម្រើការងារកោជបក៏ខ្ញុំបានធ្វើការសន្យាជាសាធារណៈជាមួយប្រជាពលរដ្ឋក៏ដូចជាអ្នកសារព័ត៌មានថាបើសិនជាស្ថានភាពណាមួយมันល្អទេมันមានការស្មារតីអីគ្នាទេយើងនឹងលាឈប់ពីតំណែងនឹងពីព្រោះតំណែងឋានៈតួនាទីត្រប់របបឡានស្អីទំនើបអីហ្នឹងវាមិនមែនជាគេថាចំណងចងទឹកចិត្តខ្ញុំជាប់នោះទេអ្វីដែលចងទឹកចិត្តខ្ញុំជាប់ចងនៅឆន្ទៈរបស់ខ្ញុំជាប់មានតែជាពលរដ្ឋទេដែលអាចចងឆន្ទៈនឹងទឹកចិត្តរបស់ខ្ញុំជាប់ចេះបើសិនជាមានការសំលាយគណៈបកមួយដែលមានអសនៈនៅក្នុងរដ្ឋសភាដូច្នេះខ្ញុំនឹងត្រូវលាចាកពីព្រោះយើងមិនអាចនឹងឈប់ផ្លុំកចាយឲ្យគណៈបកមួយប្រកួតគ្នាដោយគ្មានដៃគូឬមួយគេថាដោយថាកម្លាំងមិនតុល្យភាពគ្នានោះទេហើយការដែលខ្ញុំលើកឡើងនេះមិននៅចំពោះតែគណៈបកសង្គ្រោះជាតិទូបីគណៈបកណាក៏ដោយបើសិនជាមានអសនៈនៅក្នុងរដ្ឋសភាហើយត្រូវបានរំលឹកអញ្ចឹងយើងក៏នៅតែយើងក៏នៅតែបង្ហាញចំពោះដែលមកជាអញ្ចឹងដែរដូច្នេះខ្ញុំអត់មានលំនៀងទៅខាងគណៈបកណាទៀតពីព្រោះយើងចង់ឃើញអ្នកនយោបាយប្រកួតប្រជែងគ្នាដោយសិលធម៌ខ្ពស់នៅតាមរយៈការបោះឆ្នោតនឹងយើងចង់ឃើញវត្តមាននៃគណៈបកនយោបាយនីមួយៗហ្នឹងចូលរួមប្រកួតដោយសេរីយុត្តិធម៌ប្រកបទៅដោយសិលធម៌ទាំងអ្នកនយោបាយទាំងអស់នឹងយើងមិនចង់ឃើញការរំលាយគណៈបកមួយហើយគណៈបកមួយប្រកួតជាមួយគណៈបកតូចតូចឬមួយយើងថាក្រុមកីឡាមួយដែលមានកីឡាទំនួនធ្ងន់ហើយទៅប្រកួតជាមួយកីឡាទំនួនស្រាលហើយនឹងវាអត់មានតលរយៈភាពគ្នាទេហើយអ្វីដែលខ្ញុំជាអាណាកដាលនឹងយើងមិនអាចឈរផ្លុំកចាយឲ្យកីឡាមួយក្រុមដែលមានកម្លាំងខ្លាំងហើយមួយក្រុមទៀតមានកម្លាំងខ្សោយខ្ញុំមកមកថាឈរផ្លុំកចាយប្រកួតឲ្យប្រកួតបានទេបាទចា៎មួយទៀតលោករងឈុននៅកម្ពុជាគេមិនដែលប្រទះឃើញមន្ត្រីណាព្រមលះបង់តំណែងដោយខ្លួនឯងនោះទេហើយបើនិយាយពីលោករងឈុនទោះបីជាលោកមិនតន់ឈានទៅដល់ការបោះបង់តំណែងក៏ដោយក៏ប៉ុន្តែលោកបានលើកឡើងជាចំហរួចទៅហើយជាសាធារណៈរួចទៅហើយថានឹងចាក់ចេញបើសិនជាមានព្រឹត្តិការណ៍ណាមួយកើតឡើងដោយលោកបានលើកឡើងបិញមិញអញ្ចឹងតើវាអាចជាការទាក់ទាញចំណាប់អារម្មណ៍ពីសាធារណជនឲ្យកាន់តែចាប់អារម្មណ៍លោកដើម្បីចំណេញអ្វីដែលមានតម្លៃជាងនេះឬយ៉ាងណាចា៎ទៅកាត់បាត់ខ្ញុំមិនជាចំណាប់អារម្មណ៍ឬមួយខ្ញុំមិនធ្វើអ្វីថាដើម្បីទៅឲ្យមានកេរ្តិ៍ឈ្មោះ credit ខ្លួននោះទេខ្ញុំមកធ្វើអ្វីទៅតាមចិត្តរបស់ប្រជាពលរដ្ឋហើយយើងដឹងហើយបើសិនមានការរំលាយគណៈបកមួយដែលមានអសនៈនៅក្នុងរដ្ឋសភាដ៏ច្រើនដែលមានការគ្រប់គ្រងជាងប្រជាពលរដ្ឋមានការគ្រប់គ្រងជាងកលាស់នគរហើយបើសិនមានការរំលាយខ្ញុំគិតថាវាមានផលប៉ះពាល់ទៅដល់សតិអារម្មណ៍ហើយផលទៅដល់ចិត្តប្រជាពលរដ្ឋដែលគាត់បានគាំទ្រទៅការភាគីគណៈបកមួយ
tiệt nâng hai dương cấp thác nhóm của mình ai nâng nơi cho rưu môi nơi ổng côi cái lại nâng đào hình cái chiếc bộ rốt của mình sẽ bài chất phía chân thế vậy. Bọn tay lục rong chôn nơi tầm miên mình tầm xong xay bì xa thiên hạ chôn đáy ổng bì mù là hai đại ca nâng chạy chanh rồi bỏ lục bà xanh chì cả nạ bạ xung cụ chết ở miên xâm lên nơi khăn ông rọt sắp hiếng thờ kê rùm lý cứ miên cả lực lăng thả bà hai chì miên xâm biết ở bài xê nhờ cao bì nô tự phụ ấy lục rộp bốt nô bì ở chạy chanh bì cô chồng bà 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 ตอนนั้นอัพเมียนเอาไว้แต่สัมผัสที่สำหรับขยมอันนี้จะชั้นแต่ระบบขยมขยมบ้านสำหรับจับตังดีที่โจลเคลียร์หรือเปล่าการสำหรับจับไว้ได้ขยมเมื่อเคยมีเจริญมวยมันปรับแต่ขยมมันอาจจะในองค์กรอย่างที่น้องบ้านใช่ให้ประตูใบจีเมียนกาเลือกล้างปีลูกรองชนทากานึงจะเจนอัพเมียนการรุ่มเรียกกันอัพสังกูเจียดกราวมูลไฮเดลูกมันอาจจะวิจัยงานกันดาลเรื่องกันอัพได้มีอัศนะในขนมรัฐเพียกระดอยก็เป็นใต้น้องเมียนกาเลือกล้างได้ท่าปะไฮจีลูกนึกอัศมาตะเพียบในขนม
ការងារនៅកោចបនេះចំណុចនេះចាំបាច់ទៅវិញដែរទៅចាតើចំពោះបញ្ហានេះខ្ញុំក៏មិនអះអាងថាសមត្ថភាពខ្ញុំប៉ុណ្ណាដែរប៉ុន្តែសំខាន់សាក់លបងថាមានសមត្ថភាពមិនមានសមត្ថភាពដល់អាស្រ័យនឹងការធ្វើការជាមួយគ្នានឹងបានវាស់សមត្ថភាពជាមួយគ្នាដឹងបាទហើយខ្ញុំក៏មិនអាចថាពួតថាខ្ញុំមានសមត្ថភាពខ្ពស់ពីពួកខ្ញុំវាមិនមានបណ្ឌិតមានអីគេគ្រាន់តែជាគ្រូបង្រៀននៅកាហ្វេកបុកហើយគ្រាន់តែមានឆន្ទៈចង់ជួយប្រជាពលរដ្ឋទុនខ្សោយទៅប៉ុណ្្នឹងទេហើយបើជាមិនដឹងខ្ញុំវាតិចតួចស្រួចស្ដើងទេបាទហើយខ្ញុំទៅអង្គុយធ្វើការងាររាល់ថ្ងៃដូចជាការទៅរៀនសូត្រអីផងទេបាទខ្ញុំវាជាមិនដឹងអីវាមិនធំដុំអីទេប៉ុន្តែចង់សាកល្បងអាហ្នឹងដល់សាកល្បងប៉ះគ្នាអាហ្នឹងបាត់ដឹងថាសមត្ថភាពប៉ុណ្ណាបាទចា៎ខ្ញុំសូមអរគុណលោករងឈុនដែលជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលបានផ្ដល់កិច្ចសម្ភារនៅក្នុងនីតិភ្ញៀវប្រចាំសប្ដាហ៍វិទ្យុវិជ្ជានៅសប្ដាហ៍នេះសូមជម្រាបលាលោករងឈុនចា៎បាទអរគុណជម្រាបលាបាទអរគុណសុខឡាដែលបានរៀបចំជូននៅនីតិភ្ញៀវប្រចាំសប្ដាហ៍នៅថ្ងៃនេះចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio នីតិអាជីពនិងមុខរបរហើយឆ្លងភ្នក់ភ្លើងសង្គ្រាមកាលពីសម័យកម្ពុជាប្រជាធិបតេយ្យឬសម័យខ្មែរក្រហមធ្វើឲ្យលោកស៊ូរ៉ាន់ខ្លាចជាជនពិការភ្នែកទាំងសងខាងដោយសារតែគ្រាប់បែកផ្ទុះត្រូវភ្នែកក្រោយសម័យប្រល័យពូជសាសន៍គាត់ត្រូវចិញ្ចឹមជីវិតក្នុងសភាពជាជនពិការទាំងលំបាកលំបិនទោះជាគាត់ត្រូវងងឹតភ្នែកក៏ដោយក៏គាត់ប្រឹងតស៊ូទាំងត្រដាប់ត្រដួលដើរសំលៀងកំបិតឲ្យគេដើម្បីរកប្រាក់ផ្គត់ផ្គង់ជីវភាពដោយមិនលើកដៃសុំទានគេនោះឡើយជីវិតជាជនពិការតើគាត់ប្រឹងតស៊ូដើម្បីជីវិតដោយរបៀបណាជាបន្តសព្វស្ដាប់នាទីអាជីពនឹងមុខរបរដែលរៀបចំជួបដោយធុធារាដូចតទៅលោកស៊ូរ៉ាន់មានសម្បល់ខ្មៅខ្ពស់ដៃស្ដាំគាត់កាន់ឈើច្រត់គូសនាំផ្លូវហើយស្មាឆ្វេងស្ពាយកន្ត្រកដាក់ថ្មសំលៀងកំបិតគាត់ជាជនពិការផ្នែកម្នាក់រស់នៅភូមិរណះសង្កាត់កោះដាច់ខណ្ឌជ្រោយចង្វាខ្ញុំបានជួបសម្ភាសគាត់ពីការរស់នៅពីការប្រកបមុខរបររបស់គាត់គាត់បានប្រាប់ខ្ញុំថាម៉ែម៉ែឪបងបង8នាងដក5ស្រី3បាទទៅទាំងមកឲ្យប៉ាក៏លងឹតបាទមកខ្ញុំលងឹតថាប្រោផ្កាជើងពូអងៃជួយដល់ខ្ញុំរឿងកវត្តលៀងបថៅលៀងកដាយកដៀវលៀងកបជីកបកាប់កោសម៉ាសាតែប៉ុណ្ណឹងបាទហើយបាទពូចេះធ្វើទៀតដែរអូថាពេលហ្នឹងកម្មុនកំឡាំងនៅប្រព័ន្ធបាដែរខាងនិសាទហីបាទតែកោជើងអូនគេហើយពូសលៀងកបិតលៀងអីហ្នឹងបងឯងឲ្យបានប្រមាណដែរហោរត់ត្រង់ពេកមកលៀងនៅយូរដែរយូរយូរមួយក៏កន្លះម៉ោងហ្នឹងងំហើយមួយមួយបាទហើយសរុបទៅមួយថ្ងៃបានប្រមាណមើលអត់ទៀងអត់ទៀងតោះមិនបាន2000យើងសវត្តទៅមកថាបានស្មានបានថាបានបាន2000មកថាម្នាក់គូឡើងធឿឲ្យតាមគេឲ្យចឹងបាទតាមធឿបា
bạn mà nó thôi mình vào đường con phê nhà mình nó chạy xe xay na xe na xe này ở cầm tới cứ bua và qua tha khóc cái chế chế tới bua mà qua tha ao chế mình chế đi và tha hai bữa chế tới chấm nấu bàn tay chuột ní cốt cơn tại bàn chuối sầm ra bẩn tục bẩn tay bẩn túi rồi bỏ ổn sấy đại trên nẹt rập rống chấm nai cướp vàng nguyên ấy mà bãi thế và đặc luôn những ngất này mưa gầm khơi bàn thờ mà xịp ก่อนนะถ้ามาซาเวทูเตียงอะไรเนี่ยเรียนกับบัตรเรียนกับบัตรตัวกว่าบัตรต่อมานาเราลงดอลลาร์นุ่งบาเมียมกินนึกคุกอันนั้นกอดไอ้ดอกอ้อทุ่งตึ๊ดโดนมกคุมไหมเงี้ยนะเตอร์หุ่ยเตอร์อ้อหุ่ยเลยไปกับบัตรนะเลี้ยงมวยบ้านประมาณนั้นมวยอาปะปะเมดายปีแผ่มเฮ้ยนะปันปีนอไปยังตึ๊ดปีมวยแผ่มเฮ้ยนะปันไปนอไปมวยแผ่มนะทุ่มมาจะอามไอ้ตาตั้งต่อทุ่มมองนึกส่งเกมปอนนึงนะคือผมท้าไอ้ได้บ้าปวดเมียนทุ่งเทียเตอร์
ngày ấy đang còn thứ trái ba trăm hay thứ bảy pon nữa đang thời gian lục sưu rắn quạt chia chun pì cà phê này đại khóc lại pì chun pì cà phê này đột dậy tiệt khóc lại cổ pro thá quạt mần trầm tại ai sầm liền cảm bất mà xa chập sổ say bồn nốt thế có bàn tay quạt thay thằng ai nề sạt rẫy nâng ai vừa cà tràn tiệt bộ rõ với hà sập chân phái rụp ní bàn rịp rốt bạp nhóm bì bộ bót đại quát trời bì ca phân nè thà quát trời ẩm bài ngọt bái bà tù chô phân nè tăng bì ả dụ đọc bồn chân nằm mộng mà lẽ cư khăn nông xa mai khmai cổ hôm tù chỉ dàng nà quát khom tổ xu thua ca nghe ní đòi mình xông tiền kế nụ tề mà sẽ được bèng chất tầm bùn nó toàn cả bao nung chóc phát cốt bao nung chóc sẽ được bèng sọt năm họ thấy chóp và sọt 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 bài cả bao nung chóc sọt năm chóp sọt năm họ thấy ông tung mình đứng tụi ai chuẩn bị đi à tụi bùa tụi bị cà phê nhân bàn nổ vọt nhau mới gây gọn cái thứ hạ ពីអាយុ16ឆ្នាំបាទអាយុ14គាត់ប៉ុនវិជ្ជាប្រវត្តិវត្តរបស់ខ្ញុំនឹងគេប្លន់ឲ្យខ្ញុំពីការប្តេជ្ញាដើម្បីប្រវែងដានយកនៅកោខ្មែរឲ្យយួតឲ្យចាំឲ្យចិនឲ្យស៊ីមហ្នឹងប្រវត្តិវត្តខ្ញុំផ្ដោះខ្លួនណាបានពើដែលគ្រប់ទូហើយហ្នឹងណាបាញ់ប្រជុំមកដល់ភូមិកម្មបមាប៉ុណ្ណាគុំកម្មមកបាញ់ប្រជុំមកវិញថ្ងៃគេអត់ជឿទេតាំងខោមុខបូនអាយដើមបួនក្នុងគ្រួសារបានព្រោះប្រហែលបាន ควรถ้าแม่บ้านทํามาคลูนอ้ายบ่ฟ้องเพลงเพิ่นโดยสํานองบ่สํานองเทื่อว่าอาจดังทํามาไงมันที่มื้อนี่ก็ 3 มื้อนอันนั้นอยู่ว่าอาจดังเอาดอนี่ฟ้องเพลงบ้านไอ้ระบบฟ้องเพลงเออแนะนําการเพลงเฮ็ดเชิญควรมันเราอาชีพเลยกระปูปานแต่ควรบ่ายแต่ชื่อสมเทียนสมัยเพิ่นอันนั้นก็มันเพิ่นจังบ่ายที่บ่ดงข่มคือมื้อไงผมเอาจะเปะปนอคือ มาแล้วเคยยังจ้ะจังกูสกัดมันสมมาสกัดถ้าถือการเงินคนอ้ายจ้ะตัวเชื้อสกัดความอ่อนสมเอาดอกแปะบนนอคือเฮ้ยด้านในดอกอ่อนมาในเตรียมพอร์ตต่อท้อคือเตรียมจอมอ้อยหอบไว้หาดึงดักไตเตอร์หอบหอบจ้ะหอบโป้งคือจ้ะหอบจ้ะหอบจ้ะโลกท้าเปคลาสเตอร์ดาชไงจวนนะดอกชนเอกไซกบาลก็กลมิ้นแต่ดาวลุ่มบะดาชไงพ้อง นั่งโรคมันใส่บานพ้องกอดสมรัยโรคจิตจิตวิญบองบองตกจัดได้ต้องด่าด้วยเนื้อเชียมจิงมาพร้าวตามปอนรอบพร้าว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 พร
ដល់ប៉ុណ្ណឹងអស់ដល់ប្រឹងកបនៅទៀះដល់ប៉ុណ្ណឹងមានអីមានប៉ុណ្ណឹងមានដើរទីលឹងកបត់ហ្នឹងមកតាទៅទីលឹងកបត់ហ្នឹងដែរដើរចង្ហាយប្រហែល 2
Lục xù răn bằng thèm. Ở tiếng. Bà hương thái ọp. Trên mơ ọt tiếng nghe bà giúp. Mỏng bơm bầy, bấy buồn, bấy buồn, bấy buồn. Ngọt rồi bò ra ngay. Giúp giúp bà mà đó. Nên rồi, bà lúc bà mô tô kì bà khăn đáy. Cái lãng bà nhập tư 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 làng lục bông đo mà ôm thòm nai lục bông cát nên chẳng có ba không cát đa ha lục bông ba đây đang đòi chú tới man ta mà rom mình nhiên ba hướng á rồi đầu ta nước trong tơ nang coi dân tới khơi và lần hồi nãy khơi hụt lại đào tới khơi gặp lại dân tới đào bùn toạc luôn đào dân tới man tam đang tam man man tam luôn được tam lấy mọt một lúc kẹp mua được kẹp mua dân tới đó thầm đà na dân tới khẩu phá thật lá á vâng tôi chỉ rằng là cô đó ấy xâm rạp bộ rõ ngộ ngật phân ếch đài khom tổ su prân phranh ở rộp rã nâng rộ bộ xâm liên cầm bật ní mình trở bàn ở nhà thô ở bơ rư dục chật tục đá đò chì vô phía bộ bọ quạt lá ấy bà tôi chỉ quát lộn bạc ở đây ông con thiên đã bày đẹp chăm chú nên là tỷ ở chìm nâng một rộ bộ đàn ở dòng phí lúc xu rán bị cạp phân ếch khom đá xâm liên cầm bật đàm bày rộp rã tay mình xóm tiền kỳ លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណាប់ពីនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងរបស់ VAYO បានឈានមកដល់ទីបញ្ចប់ហើយ នាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនា នៅពេលនេះនាងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា